ថ្ងៃនេះគឺខ្ញុំមកគេងក្នុងព្រៃទៀតហើយទេសភាពស្អាតមែនតើគឺមកមួយបងប្អូនខ្មែរយើងច្រើនមែនតើហើយយប់ឡើងមានកម្មវិធីអកកដងច្រៀងហមលេងទៀតសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំកំពុងតែធ្វើដំណើរទៅកន្លែងបោះតង់មួយកន្លែងឈ្មោះថា Taboose Creek Campground និយាយទៅបន្ទាប់ពីឆ្លងកាត់ទេសភាពជាច្រើននៅតាមផ្លូវអញ្ចឹងណាទេសភាពដែលមានដែលគួរឲ្យកយគុណច្រើនអញ្ចឹងទីបំផុតគឺមកដល់ហើយបងប្អូនឃើញភ្នំនេះហេគឺខ្ញុំគេងនៅចិត្តភ្នំហ្នឹងអញ្ចឹងណាហើយនេះគឺ town គេអញ្ចឹងពេលដែលមកកាន់តែចិត្តគឺឃើញភ្នំហ្នឹងស្អាតហើយនៅចិត្តយើងមែនតើតែម្ដងឥឡូវគឺខ្ញុំមកដល់កន្លែងបោះតង់ហើយខ្ញុំមកដល់នេះរៀងយប់ដែរឃើញបងប្អូនខ្មែរយើងគាត់មកដល់ច្រើនមែនតើនិយាយទៅគឺមកពីរដ្ឋផ្សេងផ្សេងដែរអញ្ចឹងណាសម្រាប់ខ្ញុំវិញមកដល់ភ្លាមគឺស្វេតស្វាហកអីញ៉ាំសិនដោយសារតែឃ្លានអញ្ចឹងណាគឺខ្ញុំក្តៅម្ហូបដែលនៅសល់សល់វាថ្ងៃហ្នឹងញ៉ាំហ្មងទៅម្យ៉ាងទៀតអើយដោយសារខ្ញុំជិះផ្ទះឡានអញ្ចឹងយើងដាក់នៅក្នុងទូទឹកកកឥឡូវនេះគឺបន្ទាប់ពីញ៉ាំហើយចេញមើលបងប្អូនយើងថាគេធ្វើអីខ្លះអញ្ចឹងណានិយាយទៅមកដល់នេះយប់ឡើងគឺមនុស្សច្រើនមែនតើអានេះគឺខ្ញុំថតបានតែមួយផ្លូវទេគឺមានខាងជុំវិញនឹងតែម្ដងអញ្ចឹងណាបងប្អូនខ្មែរយើងមកច្រើនបន្ទាប់មកគឺមានអីរបៀបថាចម្រៀងមានអីរបាំប្រពៃណីរបៀបថាធំរបៀបខ្មែររបៀបអីគឺមានគ្រប់ម៉ូតគ្រប់ម៉ាកនៅហ្នឹងតែម្ដងនិយាយទៅខ្ញុំមកដល់រៀងយប់ដែរអញ្ចឹងគឺខ្ញុំមកមើលគេបន្តិចបន្តួចអញ្ចឹងណាតមកក៏មកកន្លែងបោះតង់ខ្ញុំវិញដើម្បីអង្គុយលេងលក្ខណៈគ្រួសារ OK ឥឡូវនេះថ្ងៃទី2ហើយទេសភាពពីប្អូនរបស់ខ្ញុំនិយាយទៅទេសភាពជុំវិញនេះស្អាតមែនតើព្រលឹមឡើងដើរមើលមកជុំឲ្យហាត់ប្រានតិចតួចអញ្ចឹងណាឬសូរសំឡេងទឹកហូររបៀបឆ្វាយតែម្ដងជាក់រំដំបន្ទាប់មកគឺធ្វើម្ហូបញ៉ាំពេលផឹកឡើងអញ្ចឹងណាក៏ចេញដំណើរទៅដើរលេងទៀតហើយកន្លែងនេះគឺលក្ខណៈថាទៅយើងចូលហុកព្រៃរៀងជ្រៅអញ្ចឹងណាមិនព្រៃទេគឺភ្នំសុទ្ធតែថ្មទាំងអស់អត់មានព្រៃអីទេហើយជាមួយបងប្អូនខ្មែរយើងច្រើនមែនតើជិត20ឡានដើរលេងជុំវិញភ្នំអញ្ចឹងណាកន្លែងនេះនឹងតើតាបងបងអ្នកដែលគាត់ចូលចិត្តជាអាឡាន truck របៀប off road ចូលក្នុងព្រៃហ្នឹងបានមកដល់ដោយសារផ្លូវហ្នឹងត្រូវការអាប្រភេទឡានអញ្ចឹងណាអញ្ចឹងទៅគឺខ្ញុំបានមកតាមគេតាមឯងដែរអញ្ចឹងណាបានបងបងអើយគាត់នាំមកអញ្ចឹងឲ្យស្គាល់និយាយទៅមើលតាមវីដេអូទៅដូចធម្មតាហើយទៅនៅខាងក្រៅស្អាតហើយប្លែកមែនតើនិយាយទៅដូចពិភពលោកថ្មីមួយទៀតអញ្ចឹងដោយសារតែអាថ្មហ្នឹងវាដុះចេញមកក្តាំងក្តាំងហ្មងអញ្ចឹងណានិយាយទៅរៀងក្តៅដែរក៏តែទេសភាពវិញគឺមកពេញចិត្តយើងតែម្ដងដូចប្លែកដោយសារខ្ញុំឃើញទេសភាពដែរឃើញនៅទៅតាមផ្លូវធំធំអញ្ចឹងណាទេសភាពស្អាតស្អាតគឺវាលាក់ខ្លួននៅខាងក្នុងបានដល់អញ្ចឹងនិយាយទៅបងប្អូនយើងគឺមកច្រើនណាស់ប្រហែលជា20ឡានជាងអញ្ចឹងតម្រង់ជួរគ្នាម្យ៉ាងទៀតយើងត្រូវមានគ្នាគ្នាខ្ញុំឆ្ងល់ឡាននេះដឹងនៅអីម្នាក់ឯងអត់ដឹងចូលតាមណាទេសង្ស័យមកលួចគេងយកទេសភាពអញ្ចឹងហើយនេះគឺក្រុមទាំងមូល20ឡានហ្នឹងគឺយើងថតរូបជាលក្ខណៈ group picture អញ្ចឹងទៅ OK និយាយទៅសកម្មភាពនៃការបោះតង់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេគឺនៅគេងឡើង3ថ្ងៃខ្ញុំទៅបានតែ2ថ្ងៃអញ្ចឹងណាដោយសារតែត្រឡប់មកវិញនិយាយទៅគឺសប្បាយមែនតើតែម្ដងសម្រាប់បងប្អូននៅខាងកាលីចង់មកសាក់មកអត់ខកបំណងទេអាចដើរលេងបានអញ្ចឹងណាដោយសារខ្ញុំមានឈ្មោះកន្លែងហើយអស់ហើយ OK អរគុណវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេbye bye.